បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម បាទមុននឹងចូលដល់ខ្លឹមសារនៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗ ក្នុងនោះដែរបទចម្រៀងថ្មីរបស់តនច័ន្ទសីមាមានចំណងជើងថាឡានសារ៉ែនកំពុងផ្ទុះការគាំទ្រពេញបណ្ដាសង្គមទាំងក្នុង Facebook ព្រមទាំងក្នុងកម្មវិធី TikTok ជាដើមអ្វីកាន់តែពិសេសនោះគឺតនច័ន្ទសីមាមិនត្រឹមតែមានកេរ្តិ៍ឈ្មោះល្បីល្បាញក្នុងស្រុកទេប៉ុន្តែបាន សាយភីដល់ប្រទេសជិតខាងទៀតគឺប្រទេសថៃជាស្ដែងថ្មីៗនេះគេបានប្រទះឃើញបទឡានសារ៉ែនរបស់តនច័ន្ទសីមាក្នុង Channel YouTube របស់ថៃមួយឈ្មោះ The Inner Studio ដោយជនជាតិថៃមួយក្រុមនោះបានចាក់បទនេះហើយយកមកបញ្ចូលក្បាច់រាំតាមចង្វាក់ភ្លេងយ៉ាងរស់រវើក មើលទៅជក់ចិត្តដិតអារម្មណ៍តែម្ដងដោយឡែកគ្រាន់តែឃើញបែបនេះភ្លាមធ្វើឲ្យ friend របស់តនច័ន្ទសីមាមានចិត្តសប្បាយរីករាយនិងរំភើបជំនួសម្ចាស់បទខ្លាំងណាស់បាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទបានជម្រាបជូនខាងលើនេះមានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា